សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Ethnich នៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនអំពីមេរៀនភាសាអង់គ្លេសល្អសម្រាប់កម្រិតបងប្អូនដំបូងទៅរៀនភាសាអង់គ្លេសហើយមេរៀននេះគឺតាក់ទងជាមួយនឹងការពិពណ៌នាមមនុស្សឧទាហរណ៍ដែលខ្ញុំនឹងប្រាប់ជូនបងប្អូននៅក្នុងមេរៀននេះគឺជាឧទាហរណ៍តាក់ទងជាមួយនឹងការពិពណ៌នាមមិត្តភក្តិរបស់យើងបងប្អូនរបស់យើងឬក៏នរណាគេម្នាក់អញ្ចឹងណាចឹងបងប្អូននឹងរៀនពាក្យពេចន៍ដែលអាចយកទៅប្រើប្រាស់នៅក្នុងគោលដៅបែបហ្នឹងគឺពិពណ៌នាមមនុស្សមេរៀននេះគឺជាមេរៀនមួយផ្នែកតូចទេដែលខ្ញុំដកស្រង់ចេញមកពីកម្រិតទី6នៃកម្មវិធីសិក្សា GGEP របស់សាលាភាសាអង់គ្លេស Ethnich GGEP ហ្នឹងគឺជាកម្មវិធីសិក្សាភាសាអង់គ្លេសទូទៅដែលមានការធានាយើងធានាថានៅពេលដែលសិស្សគាត់រៀនមួយយើងចប់គ្រប់កម្រិតទាំងអស់គាត់ប្រឡងជាប់ទាំងអស់ហើយគាត់នឹងមានសមត្ថភាពប្រឡងតេស្ត IELTS បានពិន្ទុយ៉ាងហោចណាស់ក៏6ដែរបើសិនជាបងប្អូនអត់ស្គាល់អំពីតេស្ត IELTS នោះទេហើយអត់ដឹងថាពិន្ទុ6នោះវាមានន័យថាម៉េចបងប្អូនចង់សាកសួរព័ត៌មានបន្ថែមឬក៏ធ្វើតេស្តចូលរៀនណាបងប្អូនអាចតាក់ទងទៅលេខ Telegram ដោយដែលខ្ញុំបានដាក់បង្ហាញនៅទីនេះវគ្គថ្មីរបស់កម្មវិធី GGEP ហ្នឹងនឹងចូលរៀននេះពេលឆាប់ៗនេះហើយចឹងនៅក្នុងមេរៀននេះបងប្អូននឹងចេះប្រយោគចំនួន10ហើយក្នុងប្រយោគនីមួយៗហ្នឹងនឹងមានពាក្យពេចន៍ថ្មីៗដែលបងប្អូនអាចចេះហើយយកទៅប្រើប្រាស់បានតែម្ដងទី1នេះគឺ My best friend's name is Alex ឈ្មោះរបស់មិត្តភក្តិល្អបំផុតរបស់ខ្ញុំឬក៏ឈ្មោះរបស់មិត្តល្អរបស់ខ្ញុំមិត្តល្អភាសាអង់គ្លេសគេប្រើពាក្យហ្នឹងណា best friend មិត្តជិតស្និទ្ធឬក៏មិត្តល្អរបស់យើងគេប្រើពាក្យហ្នឹង best friend name is Alex ឈ្មោះរបស់មិត្តល្អរបស់ខ្ញុំគឺឈ្មោះ Alex ចឹងនៅពេលដែលយើងណែនាំឬក៏យើងពិពណ៌នាមិត្តភក្តិរបស់យើងមិនចាប់ផ្ដើមពីឈ្មោះទៅត្រូវទេចឹងនេះគេធ្វើអញ្ចឹងណា My best friend's name is Alex He has curly brown hair and green eyes He has curly brown hair with green eyes គាត់មានសក់ពណ៌ត្នោតហើយសក់គាត់ហ្នឹងគឺរួញហើយភ្នែករបស់គាត់គឺពណ៌បៃតង He has curly brown hair and green eyes ពាក្យ curly នេះគឺសក់រួញណា curly hair គឺសក់រួញបើសិនជាសក់យើងគ្រាន់តែទឹកកឡោកទេគេអត់ប្រើដល់ពាក្យ curly គេប្រើពាក្យ wavy wave ដូចទឹកកឡោកចឹងណា wavy បើសក់យើងត្រង់គេប្រើពាក្យ straight អាហ្នឹងគឺសក់ត្រង់ណា Alex is very funny គេនិយាយថា Alex ហ្នឹងគឺគាត់កំប្លុកកំប្លែងពាក្យ funny ហ្នឹងបើយើងយកទៅពិពណ៌នាមមនុស្សមានន័យថាមនុស្សហ្នឹងគាត់ចេះនិយាយលេងកំប្លែងគាត់ធ្វើឲ្យយើងសើចសប្បាយចឹងណាចឹងគេប្រើពាក្យហ្នឹង Alex is very funny He loves to play basketball after school He loves to play basketball after school គាត់ចូលចិត្តលេងកីឡាបាស្កេតក្រោយពេលម៉ោងរៀនហើយឬក៏ចប់ពីរៀនហើយគាត់ទៅលេងកីឡាបាស្កេតហ្នឹងចំ basketball កីឡាបាស្កេតកីឡាបាល់ទាត់គឺគេប្រើ football ប៉ុន្តែប្រយ័ត្នតិចប្រទេសខ្លះដូចជាសហរដ្ឋអាមេរិកគេប្រើ football សំដៅទៅកីឡាបាល់ទាត់ទេស្រុកខាងហ្នឹងបើចង់សំដៅបាល់ទាត់គេប្រើពាក្យ soccer បាល់ទាត់របស់គេគឺមានមួយទៀតអាបាល់ដូចលក្ខណៈបាល់អោបវិញណាអាហ្នឹងមកគេហៅថា football ចឹងប្រយ័ត្នថងហ្នឹងចឹងយើងអាចប្រើពាក្យ football ជាទូទៅអាហ្នឹងទ្វីបអឺរ៉ុបវិញគេប្រើអញ្ចឹងប៉ុន្តែបើសហរដ្ឋអាមេរិកគេប្រើ soccer វិញណាបាល់ទះយើងប្រើពាក្យ volleyball អានេះគឺបាល់ទះណាហើយយើងប្រើមួយ play ហ្នឹងទៅ play basketball play volleyball ឬក៏ play soccer ចឹងយើងបាន4ណាយើងចូលទៅទៀត He is good at solving puzzles គាត់ប៉ាកែបើយើងចង់និយាយថាម្នាក់ប៉ាកែធ្វើអីមួយយើងប្រើអញ្ចឹង is good at ហើយដាក់អីមួយទៅ I am good at អីមួយចឹង he is good at solving puzzles គាត់ល្អឬក៏គាត់ប៉ាកែខាងដោះស្រាយចំណោទ puzzle នោះដូច game ដែលយើងលេងឧទាហរណ៍គេយក game មួយយើងមកឲ្យយើងដោះស្រាយអីចឹងយើងប៉ាកែធ្វើហ្នឹងណាគេប្រើមួយពាក្យ solve ណា solve puzzles He helps me with my homework when I need it He helps me with my homework when I need it គាត់ជួយខ្ញុំធ្វើកិច្ចការងារសាលារបស់ខ្ញុំនៅពេលដែលខ្ញុំត្រូវការចឹងពាក្យជួយគឺពាក្យ help ណា help somebody with អីមួយយើងប្រើមួយ with ណា Alex is kind to everyone he meets Alex is kind to everyone he meets គេថា Alex ហ្នឹងគាត់ចិត្តល្អណាស់ចំពោះគ្រប់មនុស្សទាំងអស់ដែលគាត់ជួបចឹងពាក្យ kind មានន័យថាចិត្តល្អណា
ហើយបើនរណាគេតាមដានវីដេអូខ្លីៗតែខ្ញុំមកសារបង្ហោះតាក់ទងជាមួយរឿងភាសាអង់គ្លេសហ្នឹងខ្ញុំក៏ធ្លាប់បានប្រាប់ដែរគេឲ្យពាក្យខាងយើងប្រើពាក្យ generous ឬក៏យើងប្រើពាក្យ kind hearted បាន3ណា generous ក៏បាន kind hearted ក៏បានចឹងយើងបាន3ទៀតហើយសរុបទៅ7ប្រយោគហើយយើងចូលទៅ3ទៀតនៅទីនេះយើងឃើញ3ទៀតហើយបងប្អូនមើលឲ្យចប់ណាពីព្រោះចុងវីដេអូនេះខ្ញុំប្រាប់បងប្អូនកន្លែងដែលបងប្អូនអាចធ្វើលំហាត់ហើយខ្ញុំនឹងជួយចូលទៅកែសម្រួលបើសិនជាបងប្អូនទៅសេខុសត្រូវថងចំណុចមួយណាអញ្ចឹងទៅ He likes reading adventure books. He likes reading adventure books. គាត់ចូលចិត្តអានសៀវភៅតាក់ទងមួយរឿងផ្សងព្រេង adventure ហ្នឹងគឺរឿងផ្សងព្រេងណាចឹង adventure book គឺសៀវភៅតាក់ទងមួយរឿងផ្សងព្រេង We both enjoy watching movies together. We both enjoy watching movies together. ពួកយើងទាំងពីរនាក់ចូលចិត្តមើលកុនជាមួយគ្នាចឹង enjoy នេះដូចពាក្យ like ចឹងណាចឹង enjoy នេះដូច like ចឹង enjoy doing something ឬក៏ like doing something មើលកុនគេប្រើពាក្យនេះ watching movie ណាមើលកុនហ្នឹងមើលទូរទស្សន៍ watching TV ចឹងទៅ I feel happy whenever I spend time with him. I feel happy whenever I spend time with him. ខ្ញុំមានអារម្មណ៍សប្បាយចិត្តនៅពេលដែលខ្ញុំចំណាយពេលវេលារបស់ខ្ញុំនៅជាមួយគាត់ I feel happy whenever I spend time with him. ចឹងពាក្យចំណាយពេលគឺពាក្យនេះ spend time with ហើយដាក់ណាគេមួយមក spend time with. I like spending time with my parents. ខ្ញុំចូលចិត្តចំណាយពេលវេលាជាមួយនឹងឪពុកម្ដាយរបស់ខ្ញុំចឹងមេរៀនយើងមានប៉ុណ្ណឹងហើយឥឡូវនេះដល់ពេលធ្វើលំហាត់របស់យើងសាមញ្ញទេខ្ញុំចង់ឲ្យបងប្អូនរៀបរាប់មិត្តភ័ក្តិរបស់បងប្អូនម្នាក់មកមិត្តល្អមួយមកឬក៏រៀបរាប់សមាជិកគ្រួសារក៏បានដែររៀបរាប់នរណាក៏បានដែរឲ្យតែជាមនុស្សណាហើយបងប្អូនរៀបរាប់ដោយប្រើតែ5ប្រយោគបានហើយ5ប្រយោគហ្នឹងចេញពីអ្វីដែលយើងបានរៀននៅទីនេះបងប្អូនអាចដូរពាក្យដូរឲ្យបានប៉ុន្តែសូមឲ្យតម្រង់វាបែបអញ្ចឹងណានិយាយពីរឿងឈ្មោះនិយាយគាត់ចូលចិត្តអីគាត់កំប្លុកកំប្លែងអត់អីចឹងណាយកពាក្យដែលយើងបានរៀននៅក្នុងមេរៀននេះយកមកពិពណ៌នាហើយបងប្អូនរៀបរាប់ហើយបងប្អូនចូលទៅក្នុង group Telegram របស់សាលាភាសាអង់គ្លេស Ednich ដែល group ហ្នឹងឈ្មោះថា Learn English Free បងប្អូនចូលទៅ Telegram កន្លែង chat ហ្នឹងនៅខាងលើគេឃើញមានកន្លែង search ហើយវាយឈ្មោះហ្នឹងទៅបងប្អូននឹងឃើញឈ្មោះ group ហ្នឹងហើយចូលទៅក្នុង group ហ្នឹងបងប្អូននឹងឃើញវីដេអូមេរៀននេះវីដេអូមេរៀនដែលបងប្អូនគង់មើលហ្នឹងនៅក្រោមវីដេអូហ្នឹងបងប្អូនឃើញគេដាក់ comments នៅកន្លែង comment បងប្អូនចុចទៅហើយបងប្អូន comment អ្វីដែលបងប្អូនបានធ្វើហ្នឹងទៅអា5ប្រយោគដែលបងប្អូនបានទៅសេហ្នឹង comment ឲ្យចំវីដេអូហ្នឹងទៅខ្ញុំនឹងចូលទៅកែសម្រួលជូនបងប្អូនខ្ញុំសូមបញ្ជាក់ម្ដងទៀតណាបើសិនជាបងប្អូនមើលវីដេអូនេះនៅ YouTube ឬក៏នៅ Facebook ហើយបងប្អូន comment ចម្លើយបងប្អូនក្រុមវីដេអូនៅក្នុង YouTube ឬក៏ Facebook អានឹងខ្ញុំប្រហែលជាអត់បានកែជូនបងប្អូនទេខ្ញុំសូមឲ្យអតិភិបទៅក្នុង group Telegram ហ្នឹងដោយសារខ្ញុំចង់ឲ្យ group ហ្នឹងទៅជា group មួយកន្លែងយើងរៀនភាសាអង់គ្លេសជាមួយគ្នាបានអញ្ចឹងបើសិនជាបងប្អូនបន្តខ្លាចជាសមាជិកទេបងប្អូនក៏អាចខ្លាចចូលជាសមាជិកនៃ group ហ្នឹងបានដែរអរគុណដែលបានចំណាយពេលជាមួយខ្ញុំជួបបងប្អូនទាំងអស់គ្នានៅមេរៀនក្រោយទៀត